បាទសួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះយើងរៀនមេរៀនមួយទៀតមេរៀននេះគឺប្រភេទអ្នករកស៊ីក្នុងវិស័យអចលនទ្រព្យប្រភេទអ្នករកស៊ីក្នុងវិស័យអចលនទ្រព្យមេរៀននេះមានសារៈសំខាន់មានសារៈប្រយោជន៍ដែលធ្វើឲ្យបងប្អូនដឹងថាបងប្អូនគឺជានរណានៅក្នុងវិស័យអចលនទ្រព្យបងប្អូននឹងដឹងថាខ្លួនឯងជានរណានៅពេលដែលបានដឹងអំពីប្រភេទអ្នករកស៊ីក្នុងវិស័យអចលនទ្រព្យពេលដូចជាបងប្អូនកំពុងតែចូលរួមក្នុងការសម្ដែងរឿងដល់ចូលរួមក្នុងការសម្ដែងរឿងប្រសិនបើបងប្អូនអត់ដឹងថាខ្លួនជាតួអង្គណាទេពេលដែលយើងទៅសម្ដែងនោះតើយើងសម្ដែងយ៉ាងម៉េចទៅដោយដែលបងប្អូនដើរតួលខោនប្រសិនបើអ្នកដឹកនាំមិនបានប្រាប់បងប្អូនថាបងប្អូនត្រូវដើរតួណាពេលដែលយើងឡើងទៅក្នុងឡើងទៅលើឆាកតើយើងឡើងម៉េចទៅយើងឡើងទៅទ្រង់ទុងឆាងខ្ញុំគឺជាចុះខ្ញុំគឺជាអីចេះខ្ញុំគឺជាយៈឬក៏សទ្ធិខ្ញុំជាយៈឬក៏ជាសទ្ធិឬក៏ជាតួអង្គឯងឬក៏ជាតួរងហើយនៅពេលដែលយើងអត់បានដឹងថាយើងជាតួអង្គណាអញ្ចឹងយើងមិនដឹងសម្ដែងយ៉ាងម៉េចទេយើងមិនដឹងថាត្រូវអភិវឌ្ឍខ្លួននឹងទៅយ៉ាងដូចម្ដេចទេយើងមិនដឹងថាតើយើងគួរតែសិក្សារៀនសូត្រអ្វីខ្លះត្រូវយល់ដឹងអំពីអ្វីខ្លះទេដល់ហើយបាទឥឡូវនេះយើងចាត់តាំងតួយើងនៅក្នុងតួយើងចាត់តាំងខ្លួនយើងនៅក្នុងប្រភេទអ្នករកស៊ីក្នុងវិស័យអចលនទ្រព្យតាមប្រភេទណាអ្នករកស៊ីក្នុងវិស័យអចលនទ្រព្យមាន4ប្រភេទប្រភេទទី1គឺអ្នកគក់ចេប្រភេទទី2គឺភ្នាក់ងារអចលនទ្រព្យប្រភេទទី3គឺក្រុមហ៊ុនអចលនទ្រព្យប្រភេទទី4គឺម្ចាស់អចលនទ្រព្យណាបាទអ្នកគក់ចេនេះអ្នកគក់ចេនៅភ្នាក់ងារខុសគ្នាអ្នកគក់ចេគាត់គឺជាអ្នកដែលនាំគេទៅទិញដីទិញផ្ទះទិញឃ្លាំងទិញអីចឹងទៅអត់មានក្រុមហ៊ុននេះដល់ភ្នាក់ងារនេះគឺគាត់គឺជាភ្នាក់ងារនៅក្នុងក្រុមហ៊ុនណាមួយបាទហើយដល់ប្រភេទក្រុមហ៊ុនអចលនទ្រព្យនេះវាចែកចេញទៅជា4ប្រភេទទៀតហើយដល់ម្ចាស់អចលនទ្រព្យនេះមានច្រើនប្រភេទតទៅទៀតបាទហើយឡានិកជាប្រស្នាជូនបងប្អូនទាំងអស់គ្នាឲ្យបានដឹងថាតាប្រភេទនីមួយនីមួយហ្នឹងយ៉ាងដូចម្ដេចខ្លះហើយតើតើបងប្អូនដឹងថាប្រភេទនីមួយនីមួយយ៉ាងដូចម្ដេចខ្លះតើយើងដឹងថាយើងគួរតែរៀនអ្វីខ្លះ
ដើម្បីផលិតខ្លួននឹងឲ្យខ្លាំងទៅជាប្រភេទណាមួយដែលខ្លួនកំពុងតែស្ថិតនៅក្នុងវិស័យនោះឥឡូវប្រភេទទី1អ្នកកុជេអ្នកកុជេនេះគឺជាអ្នកដែលនាំភៀវទៅទិញដីវិធីសាស្ត្រដែលគាត់ធ្វើមានច្រើនប្រភេទគាត់អាចទៅនិយាយជាមួយម្ចាស់ដីទាំងអស់និយាយជាមួយម្ចាស់ដីហើយម្ចាស់ដីនឹងផ្ដល់សិទ្ធិឲ្យគាត់លក់រួចហើយគាត់ទៅនិយាយជាមួយអតិថិជនអតិថិជននឹងមកទិញដីអអ្នកខ្លះទៀតគាត់អត់តន់ទៅនិយាយជាមួយនឹងម្ចាស់ដីទេគាត់ឃើញគេដាក់លក់គាត់ទៅរកមនុស្សមកសិនគាត់ទៅរកអតិថិជនមកសិនគាត់ទៅរកអ្នកទិញសិនហើយបានគាត់ណែនាំគេអធិប្បាយជូនគេរួចអស់ហើយបានគាត់ប្រាប់ទៅម្ចាស់ដីតាមក្រោយហើយគាត់ការប្រាប់របស់គាត់ហ្នឹងភាគច្រើនអត់ប្រាប់ត្រង់ទេភាគច្រើនគឺគាត់ដោយសារតែគាត់មិនប្រាប់ត្រង់ជាភាគច្រើនអញ្ចឹងហើយបានជាមនុស្សមួយចំនួនបាននិយាយថាកុំជឿអ្នកគក់ចេកុំជឿអ្នកគក់ចេព្រោះអ្នកគក់ចេនេះចូលកាលដីរបស់គេ1,000,000 ដុល្លារគាត់សួរទៅម្ចាស់ដីថា1,000,000 ដុល្លារម្ចាស់ដីថា1,000,000 ដុល្លារហើយស្រាប់តែគាត់ទៅប្រាប់អតិថិជនវិញថា1,200,000 ដុល្លារហើយគាត់និយាយជាមួយម្ចាស់ដីថាប្រសិនបើខ្ញុំនាំគេមកទិញអ្នកលក់ត្រឹមតែ1,000,000 ដុល្លារតម្លៃដែលខ្ញុំ make up ទាំងប៉ុន្មាននោះគឺជារបស់ខ្ញុំលើសពីនឹងទៀតគេអាចនឹងចោទចារជាមួយម្ចាស់ដីថាសម1% 2% 3% ទៀតហើយបើចារចោទចារអត់បានគឺយកតម្លៃហ្នឹងទៅ make up ហើយការពីមុនមកការទៅចោទចារទៅសុំម្ចាស់ដីហ្នឹងគឺគាត់មិនមានលិខិតស្នាមអីទេសុំតែមាត់ទេប៉ុន្តែឥឡូវនេះមានច្បាប់មួយច្បាប់ដែលថាលួចលក់ដីរបស់គេនឹងមានទោសដូច្នេះហើយអ្នកគក់ចេទាំងឡាយហ្នឹងភាគច្រើនគឺគាត់ទៅធ្វើកិច្ចសន្យាជាមួយម្ចាស់ដីឲ្យស្រេចចុះកិច្ចសន្យាជាមួយម្ចាស់ដីហើយដាក់តម្លៃដាក់អីត្រឹមត្រូវអស់ហើយដោយប្រាប់ម្ចាស់ដីថាអំពីការ make up តម្លៃអញ្ចឹងបានគាត់ចាប់ដើមផ្សព្វផ្សាយលក់ដីហ្នឹងឬក៏រកភ្ញៀវទៅដាក់ហើយសូមបញ្ជាក់ថាកុំយល់ថាអ្នកកុជេដីធ្លីហ្នឹងឬក៏អចលនទ្រព្យហ្នឹងតូចតាចណាមានអ្នកតូចតាចមានអ្នកតូចតាចដូចជាការរស់ស៊ីថ្មីថ្មោងជិះម៉ូតូកាចេះកាចាស់ឬក៏ជាអ្នកជាក្មេងក្មេងប៉ុន្តែសូមបញ្ជាក់ថាមានអ្នកគក់ជេដីជាមហាសេដ្ឋីទៀតនោះ
អ្នកពួកចេដីខ្លះគាត់មានតំណែងធំតតតិធំតធំទៀតនោះអ្នកពួកចេដីខ្លះសល់100លាន200លានដុល្លារឯនោះអ្នកពួកចេដីខ្លះជីសិតតែ5 6 507ឬក៏ឡានទំនើបគ្រប់ប្រភេទនៅក្នុងផ្ទះរបស់គាត់នោះអ្នកគក់ចេខ្លះគឺអុកញ៉ាណាអុកញ៉ាបាទហើយបើនិយាយពីចំណេះដឹងវិញក៏សុំកុំមើលងាយឲ្យគាត់ឲ្យសោះអ្នកខ្លះបារាំងរាវអ្នកខ្លះអង់គ្លេសផងបារាំងផងអ្នកខ្លះចិនផងអង់គ្លេសផងបារាំងផងអ្នកខ្លះចេះភាសាដល់តែ7ភាសានោះអញ្ចឹងឃើញភាសាថាអ្នកគក់ចេះដីអ្នកគក់ចេះដីមិនមែនមានន័យថាក្រទេណាក្រតែអ្នកដែលទៅចូលធ្វើថ្មីថ្មោងទេខ្ញុំបានជួបអ្នកគក់ចេះដីធំធំនៅកម្ពុជាធំធំសម្បើមណាស់តាំងពីឆ្នាំ2008 2009មកណាគឺថាអ្នកខ្លះគាត់បានគាត់អ្នកខ្លះចាស់ហើយអាយុ60ឆ្នាំអាយុ70ឆ្នាំអាយុ50ឆ្នាំអាយុ40ឆ្នាំហើយងារធំធំណាលុយច្រើនច្រើនហើយបណ្ដាញរបស់គាត់ក៏មិនតិចដែរហើយការរកស៊ីដីរបស់គាត់គាត់នាំភ្ញៀវមកសុទ្ធតែទិញម្ដងប្រហែលអ្នកខ្លះទិញម្ដង200លានដុល្លារក៏មានដែរណាខ្ញុំមិននិយាយចំឈ្មោះទេប៉ុន្តែរឿងរ៉ាវទាំងអស់ហ្នឹងគឺជារឿងរ៉ាវដែលបងប្អូនអាចមើលដីធំធំបានខ្ញុំអត់និយាយចំឈ្មោះគាត់ទេរឿងរ៉ាវទាំងអស់នោះគឺជារឿងរ៉ាវចាស់ស្ដែងអ្នកខ្លះ270លានដុល្លារណាហើយបរិយមុនដបងគេធំធំគឺគាត់អាចទទួលបាន commission ម្ដង3លានឬក៏ប្រាក់ដែលគាត់ make up តម្លៃហ្នឹង5 6លានណាអ្នកខ្លះបានដល់ទៅ30លានដុល្លារទៀតផងនៅត្រង់ចំណុចកន្លែងនេះខ្ញុំគ្រាន់តែចង់ប្រាប់បងប្អូនទាំងអស់គ្នាថាកុំឲ្យមើលស្រាលឫសោះទី1ទី2ការដើរតួការធ្វើជាអ្នកពួកជេរហ្នឹងមិនមែនមានន័យថាអន់ទេបើនិយាយពីសមត្ថភាពរបស់គាត់វិញគាត់មានសមត្ថភាពខ្លាំងណាស់អ្នកដែលអាចឈរជើងបានចាប់ពី5ឆ្នាំទៅហើយសល់លើរាប់លានដុល្លារហើយក្នុងនឹងទៀតសោតក៏មាននារីខ្លះនារីខ្លះដើរជាមួយគេគក់ចេះដីនឹងសឹងអាប្តីចង់លែងចោលក៏មានដែរគឺថាទៅកំពង់សោមទៅសៀមរាបទៅនេះទៅនោះប៉ុន្តែមិនមែនទៅធ្វើអីប្រៀបដាស់ទេណាតែជានារីទេគក់ចេចុះឡើងចុះឡើងចុះឡើងគេទីដី10ហតាសុំគេបានមហតាហើយឥឡូវមហតានៅកំពង់សោម
មហិតតានៅកំពង់សោមឥឡូវជិត20លានដុល្លារក៏មានដែរបាទគ្រាន់តែថាចាស់អ្នកគុចេដីនឹងភិកច្រើនគឺយើងនិយាយភាសាសាមញ្ញថាកាប់បានប៉ុណ្ណាយកប៉ុណ្ណាជួនកាលចំណេញជាងម្ចាស់ដីទៅទៀតពីប្រកបផ្នែកគាត់កំមុតគាត់ដឹងអំពីទិសដៅនៃការអភិវឌ្ឍទៀតផងហើយគាត់មានបណ្ដាញរបស់គាត់ចិនតៃវ៉ាន់ហុងកុងអាមេរិកសិង្ហបុរីកូរ៉េអ្នកដែលគក់ចេសេរីមនុស្សកណ្ដាលនិងមនុស្សចាស់ចាស់ពួកគាត់អត់មកធ្វើជាភ្នាក់ងារអត់មកធ្វើជាភ្នាក់ងារទេពួកគាត់គឺជាអ្នកគក់ចេតែម្ដងណាហើយថាគាត់ចូលគ្នាជាក្រុមរបស់គាត់វិញហ៎ឡានទំនើបឡានទំនើបពេញហាងអញ្ចឹងទៅបាទហើយបើនិយាយពីចំណេះដឹងនិយាយពីចំណេះវិជ្ជាវិញយើងមិនមែនថាមើលងាយអ្នកចំណាត់ក្រោយអីទេប៉ុន្តែបើអ្នកចំណាត់ក្រោយហ្នឹងរកស៊ីมันបានទៅជួបពួកគាត់ទាំងអស់គ្នានោះទេប្រាជ្ញាមកដល់គាត់ទេខ្លាំងខ្លាំងណាស់ណាបកកែធ្វើកិច្ចសន្យាបកកែពង្វិលបកកែតាក់ទងដឹងពីរបៀបរបបនៃការទិញទាំងអស់ដឹងពីរបៀប bank guarantee ដឹងពីរបៀប block លុយដឹងពីរបៀបសពបែបសពយ៉ាងជើងចាស់ហើយដល់ឥឡូវនេះអ្នកខ្លះខាងអ្នកគក់ចេដីធ្វើជាអ្នកគក់ចេដីពិបាកអត់ពិបាកទេជួនកាលក្នុងមួយឆ្នាំហ្នឹងក៏ត្រូវតែដី2កន្លែងទេប៉ុន្តែដីមួយកន្លែងបាន3លានដីមួយកន្លែងបានកន្លះលានហើយយើងសាកគិតមើលតើវាទៅជាយ៉ាងម៉េចដីស៊ីស្មើនឹងយើងធ្វើអាជីវកម្មប្រមាណអ្នកខ្លះធ្វើអាជីវកម្ម10มันបានស្មើគាត់មួយផងខ្ញុំនិយាយបែបនេះมันមិនមែនមានន័យថាឲ្យបងប្អូនទាំងអស់គ្នាទៅធ្វើអញ្ចឹងទេប៉ុន្តែក៏ស្រេចទៅបងប្អូនទៅគ្រាន់តែថាធ្វើចេះដើម្បីជោគជ័យត្រូវតែមានបណ្ដាញឲ្យធំហើយបណ្ដាញធំធំហ្នឹងគឺគាត់ចូលមកតាមរយៈធំធំគាត់មានការជឿទុកចិត្តណាស់គាត់អត់ទៅរកភ្នាក់ងារគាត់អត់ទៅរកក្រុមហ៊ុនអីទេប៉ុន្តែក៏មិនមែនមានន័យថាភ្នាក់ងារឬក្រុមហ៊ុនអាក្រក់ដែរវាមានគុណសម្បត្តិម្យ៉ាងម្នាក់ទេវាតម្រូវទៅលើទីផ្សារវាតម្រូវទៅលើអតិថិជនវាតម្រូវទៅលើគោលដៅអតិថិជនដែលជាគោលដៅរបស់យើងទេបាទហើយវាទាមទារទៅនឹងភាពអត់ធ្មត់របស់យើងទៅទៀតអ្នកគក់ចេដីអត់ធ្មត់ណាស់ហើយអ្នកគក់ចេដីធ្លីនេះគឺថាត្រូវជុំគ្នាជុំគ្នាត្រូវការ៉ាអូខេការ៉ាអូខេត្រូវឡើងទៅបរទេសឡើងទៅបរទេសត្រូវរត់ការឯកសារនេះរត់ការឯកសារនេះរត់ការឯកសារនោះរត់ការឯកសារនោះប្រសិនបើយើងអត់មានបណ្ដាញទេធ្វើជាអ្នកគក់ចេដីគេអត់ជឿទេប៉ុន្តែបើយើងមានបណ្ដាញយើងមានបណ្ដាញចាស់ទុំផ្នែកចិត្តគំនិតប្រាជ្ញាស្មារតីធ្វើជាអ្នកគក់ចេដីទៅគេជឿបាទហើយតទៅមុខទៀតខ្ញុំនឹងមិនដឹងទេថា
រដ្ឋាភិបាលនឹងអនុញ្ញាតឲ្យមានការកក់ចេញដីឬក៏អត់នោះទេខ្ញុំមិនដឹងទេប៉ុន្តែគឺខ្ញុំឃើញថារដ្ឋាភិបាលកំពុងតែរៀបចំឲ្យមានការទិញដូរទៅតាមប្រព័ន្ធទៅតាមក្រុមហ៊ុនឥឡូវនេះយើងចូលមកដល់ទី2ប្រភេទទី2ប្រភេទទី2យើងហៅថាភ្នាក់ងារដីភ្នាក់ងារអចលនទ្រព្យណាតែពេលថាអចលនទ្រព្យពេលថាអចលនទ្រព្យហ្នឹងបងប្អូនបានដឹងអស់ហើយអចលនទ្រព្យណាមានដីមានរីសតមានឃ្លាំងមានធនាគារមានអាគារមានមជ្ឈមណ្ឌលពាណិជ្ជកម្មណាមានបូរីលក្ខណៈលក្ខឲ្យតរបស់ទាំងឡាយណានៅលើដីសំបីចំការក៏គេហៅថាអចលនទ្រព្យដែរបាទឥឡូវយើងមើលភ្នាក់ងារអចលនទ្រព្យភ្នាក់ងារអចលនទ្រព្យចែកចេញជា2យ៉ាងគេហៅថាភ្នាក់ងារស្របច្បាប់និងភ្នាក់ងារមិនទាន់ស្របមិនទាន់ស្របច្បាប់ភ្នាក់ងារស្របច្បាប់គឺជាភ្នាក់ងារដែលមានការទទួលស្គាល់និងការផ្ដល់ជាអត្តសញ្ញាណជាកាតជាលេខកូដសម្គាល់ប៉ុន្តែឥឡូវនេះមិនទាន់ចាប់ដើមធ្វើនៅឡើយទេដែលចេញទៅរត់យើងឃើញថាមានភ្នាក់ងារជាច្រើនដែលយើងចាត់ទុកជាមិនទាន់ស្របច្បាប់ទេតែជាភ្នាក់ងារដែលអាចប្រើបានជាភ្នាក់ងារដែលកំពុងតែធ្វើរត់ថ្ងៃភ្នាក់ងារនេះគឺជាអ្នកដែលលក់ដីលក់អចលនទ្រព្យផ្សេងៗនៅក្នុងក្រុមហ៊ុនណាមួយដែលគាត់ត្រូវបានគ្រប់គ្រងដោយក្រុមហ៊ុននោះឬដែលគាត់ត្រូវបានគ្រប់គ្រងដោយ sales supervisor ឬក៏ team ណាមួយឬក៏អ្នកដឹកនាំណាម្នាក់ដែលចូលទៅជ្រកកោននៅក្នុងក្រុមហ៊ុននោះណាហើយភ្នាក់ងារអចលនទ្រព្យនេះជាទូទៅមិនសូវជាបានជាទូទៅច្បាប់គេមិនកំណត់ឲ្យទៅ make up តម្លៃទេមានន័យថាប្រសិនបើគាត់លក់ឬក៏គាត់នាំអ្នកណាទៅទិញឬក៏នាំអ្នកណាទៅជួលគាត់ស៊ីភាគរយឬក៏គាត់ស៊ីកញ្ចប់ណាមួយឧទាហរណ៍ថាជួលផ្ទះ10ឆ្នាំជួលផ្ទះ10ឆ្នាំគាត់ហៅភ្ញៀវទៅជួលផ្ទះគាត់ហៅភ្ញៀវទៅជួលផ្ទះគេបានគេកង់ត្រា10ឆ្នាំហើយគេកក់មួយឆ្នាំហើយគាត់ចរចាជាមួយគេថាយកប្រមាណ3ខែឬក៏6ខែអញ្ចឹងទៅឬក៏តាមការចរចាជាក់ស្ដែងអញ្ចឹងទៅណាបន្តែជាការបើកចំហហើយអ្នកខ្លះទៀតនាំភ្ញៀវទៅទិញអាចចង់ដាក់ទ្រព្យឬក៏ទិញដីកន្លែងណាមួយអញ្ចឹងទទួលបាន 3% ប៉ុន្តែ 3% នេះនៅក្នុងប្រទេសយើងបើនៅក្នុងប្រទេសផ្សេងទៀតអត្រាភាគរយនឹងមានការប្រែប្រួលមានប្រទេសខ្លះដល់ទៅ 7% 7% ប៉ុន្តែនៅក្នុងប្រទេសយើងនេះពាក្យថាទូទៅវាមិនមែនត្រឹមវាមិនមែនមានន័យថាត្រឹមតែប៉ុណ្ណឹងទេពេលប្រថាយើងអាចអ្នកខ្លះលក់ផ្ទះបាន7-8% ដែរវាអាស្រ័យទៅលើការចរចាជាមួយនឹងម្ចាស់អចលនទ្រព្យនោះទេដោយសារថាវាមិនទាន់មានបទដ្ឋានណាមួយ
ដែលថាត្រូវតែយក 3% វាគ្រាន់តែជារឿងទូទៅអ្នកខ្លះអាចារ្យណាត្របនឹងពិបាកអ្នកខ្លះទៀតអាចារ្យណាត្របនឹងវានៅឆ្ងាយអ្នកខ្លះទៀតក៏ត្រូវធ្វើទីផ្សារអស់ចំណាយច្រើនអញ្ចឹងការទៀងទាត់ទៅតាមលក្ខណ្ឌប៉ុន្តែអ្វីដែលផ្ដោតសំខាន់អាចារ្យណាត្របភ្នាក់ងារភ្នាក់ងារបាទខ្ញុំសរសេរមិនដល់អស់ឯខុសបាទភ្នាក់ងារអាចារ្យណាត្របណាភ្នាក់ងារអាចារ្យណាត្របនេះមានន័យថាគាត់ទៅធ្វើការងារក្នុងក្រុមហ៊ុនណាមួយក្រុមការគ្រប់គ្រងក្រុមហ៊ុនណាមួយហើយអ្នកខ្លះក៏មានលេខសម្គាល់ដែលបានមកពីក្រសួងដែលយើងហៅថាភ្នាក់ងារស្របច្បាប់អ្នកខ្លះទៀតមិនទាន់បានដែលកំពុងតែរៀននៅកម្ពុជាយើងគេទើបតែបង្កើតការរៀនឲ្យមានភ្នាក់ងារស្របច្បាប់ប៉ុន្តែទោះជាយ៉ាងណាដំណើរការនេះវាជាដំណើរការមួយដែលត្រូវការប្រើពេលយូរពីព្រោះបងប្អូនខ្លះគាត់មិនទាន់បានចូលរៀនទេហើយបងប្អូនខ្លះទៀតដោយសារច្បាប់មិនទាន់មានការរឹតបន្តឹងអញ្ចឹងហើយគាត់គិតថានៅជាភ្នាក់ងារធម្មតាដែលមិនទាន់ជាភ្នាក់ងារស្របច្បាប់ក៏បានដែរហើយយើងឃើញថាជាក់ស្ដែងអ្នកដែលនៅជាភ្នាក់ងារធម្មតាជាច្រើនអ្នកនោះគឺថាគាត់នៅលក់ដូរធម្មតានាំគេទៅទិញនាំគេទៅជួលជាធម្មតាអញ្ចឹងការធ្វើជាភ្នាក់ងារអចលនទ្រព្យក្រុមក្នុងក្រុមហ៊ុនណាមួយបានសេចក្តីថាគាត់មានបង្អែកគាត់មានការជួយជ្រោមជ្រែងគាត់មានការបណ្ដុះបណ្ដាលត្រូវបានទទួលការបណ្ដុះបណ្ដាលនិងបានដឹងអំពីលំហូរការងារជាច្រើននីតិវិធីការងារជាច្រើនហើយអតិថិជនក៏ងាយក្នុងការជឿទុកចិត្តជាងសម្រាប់ទីផ្សារគោលដៅអ្នកមធ្យមគាត់មើលឃើញក្រុមហ៊ុនល្បីគាត់ជឿទុកចិត្តក្រុមហ៊ុនល្បីគាត់ជឿទុកចិត្តក្រុមហ៊ុនដូច្នេះភ្នាក់ងារមានភាពកក់ក្ដៅសម្រាប់អ្នកពួកជេរវិញគឺតើតែអ្នកពួកជេរធំធំតើគាត់អាចជោគជ័យបើអ្នកពួកជេរតូចតូចឧទាហរណ៍ថាយើងតើតែមានការចាប់ផ្ដើមហើយយើងទៅពួកជេរដោយខ្លួនឯងភ្ញៀវអត់សូវជឿទុកចិត្តយើងទេអតិថិជនអត់សូវជឿទុកចិត្តយើងទេហើយក្នុងគំនិតរបស់អតិថិជនគ្រាន់តែជួបយើងភ្លាមវាតម្លាយភ្លាមថាអ្នកនេះគ្រាន់តែជាអ្នកពួកជេរតូចតាចមួយទេណាតើតែអ្នកពួកជេរនឹងជាអ្នកពួកជេរខ្លាចជាអ្នកមានហើយមានតែវិឡាស្គាល់បណ្ដាយ៉ាងច្រើនស្ទើរគ្រប់ស្ថាប័នរួចហើយជិះសិតតែ507គឺបង្ហាញអំពីលំដាប់នៃទ្រព្យសម្បត្តិរបស់គាត់នោះចា៎សម្រាប់បងប្អូនទាំងអស់គ្នាដែលចង់មានចំណេះដឹងច្រើននិងត្រឹមត្រូវតាមក្បួនច្បាប់ហើយមានភាពងាយស្រួលគឺបងប្អូនគួរតែចូលធ្វើជាភ្នាក់ងារនៅក្នុងក្រុមហ៊ុនណាមួយប្រសិនបើចង់មានចំណេះដឹងក្នុងវិស័យអចលនទ្រព្យនិងចង់ដឹងអំពីរបៀបរបបនីតិវិធី
ហើយគោលបំណងរបស់យើងថ្ងៃក្រោយយើងចង់បើកក្រុមហ៊ុនអចលនៈទ្រព្យទ្រព្យដែរបាទអ្នកគក់ចេនិងភ្នាក់ងារអចលនៈទ្រព្យប្រៀបដូចជាថាអ្នកខ្លះបានចូលសាលាអ្នកខ្លះអត់បានចូលសាលាភ្នាក់ងារអចលនៈទ្រព្យនេះគឺថាមានសាលាគាត់ណត់ធ្វើការនៅក្នុងក្រុមហ៊ុននឹងប្រៀបដូចជាមានសាលាដល់ប្រៀបដូចជាមានសាលាអញ្ចឹងគាត់មានឯកសារមានកម្មវិធីយ៉ាងត្រឹមត្រូវរបស់គេនេះជាការប្រៀបធៀបមិនមែនមានន័យថាភ្នាក់ងារអចលនៈទ្រព្យនឹងទៅរៀននៅសាលាណាមួយគេចេញសញ្ញាបត្រឲ្យឬក៏នៅក្រសួងគេចេញសញ្ញាបត្រឲ្យទេប៉ុន្តែគាត់ចង់ប្រាប់ថាបើប្រៀបធៀបអ្នកគក់ចេញនឹងភ្នាក់ងារវិញគឺថាអ្នកគក់ចេញអត់មានក្រុមហ៊ុនទេដល់តែភ្នាក់ងារគឺមានក្រុមហ៊ុនហើយយើងមើលតើភ្នាក់ងារគឺគួរឲ្យជឿទុកចិត្តជាងប៉ុន្តែដល់តែពេលអ្នកគក់ចេញជឿទុកចិត្តក្នុងចំណោម network បាទហើយដើម្បីឲ្យបងប្អូនខ្លាចទៅជាភ្នាក់ងារអចលនៈទ្រព្យគឺយើងត្រូវតែមានក្បួនមានលំដាប់ក្នុងការរៀនតទៅទៀតយ៉ាងណាខ្ញុំគ្រាន់តែចង់ប្រាប់បងប្អូនឲ្យបានដឹងសិនក្នុងមេរៀននេះឲ្យដឹងថានេះប្រភេទអចលនៈប្រភេទអ្នករោស៊ីក្នុងវិស័យអចលនៈទ្រព្យគឺអញ្ចឹងអញ្ចឹងណាបាទទី3ប្រភេទទី3ក្រុមហ៊ុនអចលនៈទ្រព្យក្រុមហ៊ុនអចលនៈទ្រព្យមាន4ប្រភេទទៀតនៅក្នុងប្រទេសកម្ពុជាយើងទី1មានក្រុមហ៊ុនសេវាកម្មមានសេវាកម្មជួលទិញលក់ទី2ក្រុមហ៊ុនវាយតម្លៃវាយតម្លៃអចលនៈទ្រព្យដើម្បីបានវិញ្ញាបនបត្រនៃការវាយតម្លៃហ្នឹងយកទៅប្រើប្រាស់ក្នុងការដោះដូរក្នុងការទូទាត់ក្នុងការទិញលក់ឬក៏ក្នុងការខ្ចីធនាគារជាដើមខ្ចីលុយជាដើមឬក្នុងការបានប្រមាណតម្លៃអចលនៈទ្រព្យក្នុងគោលបំណងអ្វីមួយរបស់ម្ចាស់អចលនៈទ្រព្យទី3គឺក្រុមហ៊ុនក្រុមហ៊ុនគ្រប់គ្រងមានន័យថាគាត់គ្រប់គ្រងគម្រោងណាមួយក្នុងការលក់ក្នុងការចាត់ចែងគម្រោងហ្នឹងទី4គឺក្រុមហ៊ុនអភិវឌ្ឍន៍ក្រុមហ៊ុនអភិវឌ្ឍន៍អចលនៈទ្រព្យគឺជាក្រុមហ៊ុនដែលមានគម្រោងអភិវឌ្ឍន៍ឲ្យទៅជាលក្ខណៈបុរីឲ្យទៅជាលក្ខណៈមជ្ឈមណ្ឌលពាណិជ្ជកម្មណាមួយឬឲ្យអចលនៈទ្រព្យហ្នឹងទៅជាកន្លែងអ្វីមួយទោះជាកន្លែងនោះជាកសិកម្មក្តីរីសតក្តីលំនៅឋានក្តីឧស្សាហកម្មក្តីឬក៏អ្វីក៏ដោយបាទអញ្ចឹងការដែលធ្វើជាក្រុមហ៊ុនដែលមានភាពងាយស្រួលជាងគេនោះគឺក្រុមហ៊ុនផ្ដល់សេវាកម្មខាងទិញលក់ជួលគឺយកដើមទៅអស់លុយតិចហើយក៏អាជ្ញាបានស្រួល license ស្រួលយកសម្រាប់ក្រុមហ៊ុនផ្សេងទៀតគឺ
្រូវអស់ដើមទុនធំការបង់ពន្ធក៏ច្រើនហើយបែបបត់ក៏ច្រើនដែរបាទប៉ុន្តែយ៉ាងណាក៏ដោយវាស្រេចតែគោលបំណងរបស់យើងបងប្អូនចង់បើកក្រុមហ៊ុនប្រភេទណាក៏ដោយឲ្យតែបងប្អូនគិតថាវាជាលទ្ធភាពមួយដែលបងប្អូនអាចធ្វើបានបងប្អូនអាចនឹងចាប់ផ្ដើមជាក្រុមហ៊ុនគ្រប់គ្រងក៏បានជាក្រុមហ៊ុនអចលនទ្រព្យបែបគ្រប់គ្រងក៏បានជាក្រុមហ៊ុនវាតម្លៃក៏បានការវាតម្លៃក៏អស់ដើមទុនតិចដែរគ្រាន់តែទៅមានអាជ្ញាប័ណ្ណដែលជាអាជ្ញាប័ណ្ណផ្ដល់ក្រសួងដោយក្រសួងសេដ្ឋកិច្ចអាអញ្ចឹងប្រភេទនេះប្រភេទដែលយើងបើកជាក្រុមហ៊ុនហើយមានន័យថាយើងចាប់ដើមឡើងបន្តិចម្ដងបន្តិចម្ដងហើយក្រុមហ៊ុននេះគឺទទួលភ្នាក់ងារអចលនទ្រព្យនឹងឯងបាទសម្រាប់អ្នកពួកជេអាចនឹងមិននៅក្នុងក្រុមហ៊ុននឹងទេបាទដល់ប្រភេទទី4ប្រភេទទី4គឺម្ចាស់អចលនទ្រព្យម្ចាស់អចលនទ្រព្យនឹងមានន័យថាគាត់មិនមែនជាអ្នកគក់ជេរអីទេហើយគាត់ក៏មិនមែនជាភ្នាក់ងារដែរហើយគាត់ក៏មិនបើកក្រុមហ៊ុនអីទេប៉ុន្តែគាត់គ្រាន់តែរកស៊ីចំការក៏រកស៊ីវិស័យអីផ្សេងស្រូវអង្ករមាសត្បូងពេជ្រអីចឹងទៅរកស៊ីបានលុយទៅទិញដីម្ដុំទិញដីម្ដុំចឹងទៅលក់បានម្ដុំ10,000លក់បាន10-20,000លក់អា10-20,000ហ្នឹងយកទៅទិញបាន2-3 លានបំបែកទៅបាន10-20,000ហើយចេះតែទិញទិញផ្ទះទិញដីទិញអាចចង់ដាក់ទ្រព្យផ្សេងទៀតដែលចောက်បំណុលហើយគាត់អាចនឹងសង់គាត់អាចនឹងសង់ដូចជាគាត់សង់ឲ្យជួលឲ្យគេប៉ុន្តែអត់មានក្រុមហ៊ុនអីទេព្រោះថាតើគាត់មានដីមួយកន្លែងសង់ទៅបាន10ល្វែងគាត់សង់អញ្ចឹងទៅហើយលក់ធម្មតាអញ្ចឹងទៅលក់អត់មានក្រុមហ៊ុនអីទេលក់ម្ដង5ល្វែងម្ដង5ល្វែងម្ដង5ល្វែងបាទហើយអ្នកខ្លះទៀតគាត់នឹងគាត់មានដីមួយកន្លែងគាត់ហៅគេមកសង់ខុនដូប្រវាស់គ្នាអញ្ចឹងទៅបាទអញ្ចឹងហើយគាត់ដើរទិញហើយពួកដើរទិញដាក់លក់វិញបើត្រូវថ្លៃបើចំណេញគាត់លក់នឹងគឺជាម្ចាស់អចលនទ្រព្យចាំប្រភេទហ្នឹងយើងបានឃើញអ្នកមានជាច្រើនយើងទៅសួរមើលគាត់ថាគាត់មានផ្ទះ5កន្លែងគាត់មានដី20កន្លែងគាត់មានឃ្លាំងគាត់មានរោងចក្រជួនកាលគាត់នៅធ្វើការងារទេយើងទៅយើងឃើញដាក់គេដាក់ផ្លាកយើងទូរស័ព្ទទៅអូនចាំបន្តិចបងចេញពីធ្វើការសិនគាត់ធ្វើការងារទេប៉ុន្តែគាត់មានអាចលនៈទ្របរបស់គាត់អ្នកខ្លះទៀតគាត់គឺជាក្រុមហ៊ុនសំណង់ដែលគាត់សាងសង់គាត់ទិញដីមួយកន្លែងគាត់សាងសង់ទៅជាជួលចឹងទៅបាទអញ្ចឹងប្រភេទនេះគឺជាប្រភេទដែលស្រួលហើយគាត់ប្រើប្រាស់អាចលនៈទ្របជាមធ្យោបាយនៃការ
រកលុយជាមធ្យោបាយនៃការបង្កើតទ្រព្យដោយសារអីដោយសារតែគាត់ហ្នឹងដោយសារតែគាត់គឺជាអ្នកដែលយើងហៅថាភាគច្រើនគឺរកផ្ដើមចេញពីការរកលុយដែលអត់មានស៊ីស្តេមអត់មានរចនាសម្ព័ន្ធអីទេហើយភាគច្រើនគឺអ្នករកស៊ីក្នុងវិស័យផ្សេងប៉ុន្តែសល់លុយមកតិចដែរអញ្ចឹងហើយគាត់ក៏រកក្រុមហ៊ុនសាងសង់ដីគាត់ចឹងដែរដល់អ្នកខ្លះដីគាត់មានច្រើនគាត់ក៏បង្កើតក្រុមហ៊ុនដោយខ្លួនឯងសម្រាប់ធ្វើការសាងសង់ចឹងដែរខ្ញុំបានជួបមនុស្សជាច្រើនដែលគាត់មានដីដោយខ្លួនឯងគាត់ចុះកាលគាត់មានលុយ30-40លានដុល្លារចុះកាលគាត់មានលុយ50-60លានដុល្លារចុះកាលគាត់ចាស់ចុះកាលគាត់ជានារីទៀតហើយថាហេតុអ្វីបានជាគាត់មើលទៅមិនសំណំទេតែមានអាចណាត់តបច្រើនក្នុងដៃចុះកាលខ្ញុំដើរជួលអាចណាត់ទ្រពពីគាត់ដើរជួលចឹងទៅនៅផ្ទះហ្នឹងជួលមួយដល់ទៅទៅផ្ទះមួយទៀតឃើញដាក់ជួលទៀតទូរស័ព្ទទៀតអ្នកមកជួបគឺតដែលម្ចាស់ផ្ទះតដែលអញ្ចឹងនិយាយតាខ្លះតា2អ្នកហ្នឹងគាត់មានអាចណាត់ទ្រពគាត់មានអាគាររបស់គាត់ដល់ទៅ7កន្លែងនៅភ្នំពេញហ្នឹងបាទហើយងាយងាយស្រួលស្រួលហើយអ្នកខ្លះទៀតជិះទឹកអាសង្ការ៉េទេខ្ញុំជួលផ្ទះនៅកន្លែងមួយហើយខ្ញុំចាំថាខ្ញុំចាំគាត់ថាខ្ញុំកំពុងចាំពូនៅមុខផ្ទះអាគារនឹងធំតម្លៃវា10,000ដុល្លារគ្រាន់តែជួលហើយខ្ញុំចេះតែឆ្ងល់ថាម៉េចបានគាត់ក្រមកម្ល៉េះគាត់ថាជិតដល់ហើយបន្តិចទៀតស្រាប់តែគាត់ជិះម៉ូតូអាសង្ការ៉េណាពីអ្នកតាយាយគាត់ណាមកដល់ពីក្រៅខ្នងយើងហើយយើងមើលគាត់អត់ឃើញយើងចេះថាពូនៅណាគាត់ថាគាត់ឈប់នេះក្រុមដើមឈើនេះងាកទៅគឺយើងខំមើលឡានសមណ្ឌលគេជិះឡានមកហើយយើងអ្នកដើរជួលផ្ទះគេសោះហ្នឹងណាយើងអ្នកដើរជួលបើកសាលាសោះហ្នឹងណាបើកអอฟហ្វីសសោះហ្នឹងណាហើយយើងជិះសាលាហើយដល់ពេលម្ចាស់ចង់ដាក់ទ្រព្យនោះគេជិះតែអសងតែបែកជើងផ្ទាត់បាទកាដូស៊ីទាំង4វិស័យនេះប្រភេទណាក៏ដោយឲ្យតែយើងមានការសិក្សារៀនសូត្រគឺយើងនឹងក្លាយទៅជាអ្នកមានទោះយើងជាអ្នកគុកជេក៏ដោយអ្នកគុកជេគាត់មិនមែនល្ងងទេណាគាត់សិក្សារៀនសូត្រច្រើនណាស់រៀនសូត្រពីរឿងដីធ្លីមើលព័ត៌មានទិញសភៅមើលជួការក្នុងឡានរបស់គាត់មានសភៅអចលនទ្រព្យមកពីអាមេរិកមានសភៅដូណាល់ត្រាំណាមកពីចិនក៏មានដែរអផ្នែកងារអចលនទ្រព្យនេះខ្ញុំឃើញពីច្រើនបងប្អូនមិនសូវរៀនទៅធ្វើបណ្ដាអត់សូវរៀនដល់បែបហ្នឹងទៅមានអីនិយាយទៅកាត់អតិថិជនតើមានតិលិកឯណាដែលយើងអាចនិយាយថា
ដីនឹងល្អផ្ទះនឹងល្អវាមានចំណុចអីខ្លះការមិនរៀនយើងអត់ដឹងថាត្រូវនិយាយអីថាទីតាំងមួយហ្នឹងហេតុអីបានជាល្អហេតុអីបានជាគាត់ត្រូវទិញផ្ទះហ្នឹងហេតុអីបានជាអតិជនត្រូវទិញដីហ្នឹងហេតុអីបានអតិជនត្រូវតែវិនិយោគលើរីសតហ្នឹងយើងនាំគេទៅទិញដីនេះមិនមែនមានន័យថាយើងគ្រាន់តែដឹងថាលក់លក់មិនទេប៉ុន្តែយើងត្រូវតែមាន concept សម្រាប់ឲ្យគេពីព្រោះថានៅពេលដែលគេមករកយើងយើងមិនសួរគេមុនតើលោកអ្នកទិញដីក្នុងគោលបំណងអ្វីតើលោកអ្នកទិញដីក្នុងតម្រូវការអ្វីតើលោកអ្នកទិញដីចង់ចំណេញក្នុងរយៈពេលប៉ុណ្ណាចុះប្រសិនបើយើងអត់ដឹងពីរបៀបរបបនៃការធ្វើទាំងអស់ហ្នឹងយើងប្រកាសជាធ្វើទៅខុសចំកាលអាចមានទោសទៀតផងណារឿងការយកដីគេមកលក់ចំកាលទៀតអត់មានទោសអីទេប៉ុន្តែខំប្រឹងហត់បែកញើសកាខាដល់តែពេលអតិថិជននឹងម្ចាស់ផ្ទះត្រូវគ្នាម្ចាស់ដីត្រូវគ្នាខ្លួនឯងនេះអត់បានខំមិនដលីណាដោយសារអីដោយសារថាអត់ចេះធ្វើកិច្ចសន្យាដើម្បីចងអ្នកទាំងសងខាងឬក៏ចងអ្នកទាំងពីរបាទចំណែកឯក្រុមហ៊ុនអចលនៈទ្រព្យបើថាចង់បើក្រុមហ៊ុនអចលនៈទ្រព្យក៏បងប្អូនក៏ត្រូវតែចាប់ផ្ដើមអំពីការសិក្សារៀនសូត្រដែរហើយបើជាម្ចាស់អចលនៈទ្រព្យវិញក៏ត្រូវតែសិក្សារៀនសូត្រដែរតើយើងត្រូវសិក្សារៀនសូត្រអ្វីខ្លះតើយើងត្រូវចេះអ្វីខ្លះទី1ទាំងអស់គ្នានេះឲ្យមានចំណេះដឹងទូទៅតកតូននឹងផែនដីទី2ឲ្យមានចំណេះដឹងសេដ្ឋកិច្ចនិងនយោបាយទី3ឲ្យមានចំណេះដឹងអចលនៈទ្រព្យប្រភេទអចលនៈទ្រព្យទាំងអស់ទី4ឲ្យមានជំនាញខាងលក់ខាងទំនាក់ទំនងភ្ញៀវនិងខាងលក់ខាងធ្វើទីផ្សារទី5ឲ្យមានចំណេះដឹងពាក់ព័ន្ធនឹងច្បាប់ច្បាប់ដីធ្លីច្បាប់ភូមិបាលធ្វើកិច្ចសន្យាធ្វើកិច្ចសន្យាក្រោម20ឆ្នាំគេធ្វើកិច្ចសន្យាមិនធ្វើកិច្ចសន្យាចាប់ពី20ចាប់ពី20ឆ្នាំទៅគេធ្វើកិច្ចសន្យាយ៉ាងម៉េចបាទអតើទិញដីប្តីប្រពន្ធមានប្លង់ប្តិតមេដៃទាំងពីរនាក់ជាកម្មសិទ្ធិប្តីប្រពន្ធហើយប្តីប្រពន្ធហ្នឹងគាត់បានលែងគ្នាហើយមិនតាន់ដៃស្រាច់ហើយគាត់លក់ឲ្យយើងតើយើងត្រូវធ្វើម៉េចខ្ញុំមិនឆ្លើយឥឡូវហ្នឹងទេខ្ញុំគ្រាន់តែបង្ហើបឲ្យបងប្អូនឆ្ងល់ឲ្យដឹងថាគេត្រូវរៀនយ៉ាងម៉េចអពាក់ព័ន្ធទៅនឹងការទិញដីយកមកពុះលោលក់ពាក់ព័ន្ធនឹងការធ្វើច្បាប់ពាក់ព័ន្ធនឹងការកាត់ប្លង់ប្រភេទនៃប្លង់អពាក់ព័ន្ធទៅនឹងបច្ចេកទេសយើងត្រូវចេះបច្ចេកវិទ្យានឹងទៀតណា
យើងត្រូវវាស់ដីចេះវាស់ដីចេះមើលដីពីលើអាកាសទៅចេះមើលដីពីផែនទីទៅហើយចេះគូសវានិងចេះចុចបើសិនជាយើងអត់ចេះយើងត្រូវមានមនុស្សប្រាព្រោះចុងកាលយើងចាស់ហើយផ្នែកអ៊ីវអ៊ីវមើលមិនសូវឃើញចុងកាលយើងជាអ្នកមានហើយមនុស្សជុំវិញខ្លួនយើងចាស់យើងប្រើគេក៏បានប៉ុន្តែប្រសិនបើយើងអត់មានអ្នកប្រើអានឹងយើងត្រូវតែចេះដោយខ្លួនឯងហើយបើថាយើងមិនចេះដោយខ្លួនឯងទៀតយើងមិនអាចកំណត់ទីតាំងដីបានត្រឹមត្រូវទេអញ្ចឹងនយោបាយសេដ្ឋកិច្ចច្បាប់បច្ចេកវិទ្យាទីផ្សារនិងការលក់និងការវិនិយោគផ្សេងៗទៀតគឺជាចំណេះដឹងដែលចូលរួមផ្សំនៅក្នុងដំណើរការឲ្យអាចណត្រប់ប្រព្រឹត្តទៅបានល្អឬក៏អាចជំរុញដល់ការលក់ទៀតផងខ្ញុំឧទាហរណ៍មួយអូថាយើងជាអ្នកកូចេដីស្រាប់តែយើងទៅដល់ឃើញផ្ទះមួយកន្លែងហ្នឹងហើយផ្ទះមួយកន្លែងហ្នឹងគេលក់ក្នុងតម្លៃ $1,000,000យើងទៅដល់យើងរកភៀវអត់បានឬក៏ភៀវមកសាយភៀវមកសាយប៉ុន្តែយើងស្រាប់តែស្គាល់អ្នកបើកអាហារដ្ឋានអ្នកបើកហាងកាហ្វេឬក៏អ្នកក្រុមហ៊ុនជួសជុលឡានអញ្ចឹងយើងទៅចរចាជាមួយពួកគេនឹងនិយាយជាមួយម្ចាស់ផ្ទះនឹងថាជំហានទី1ឲ្យដាក់ជួលសិនហើយយើងទៅរកក្រុមហ៊ុនដែលជួលឡានកាហ្វេអាហារដ្ឋានសន្តាគារនឹងមកជួលជួលឲ្យវាមាន cash flow ហើយបានយើងលក់ទៅវាស្រួលលក់អ្នកដែលមានលុយមកថាឥឡូវនេះក្នុងមួយខែនេះគេអាចរកបាន $1,000,000គេអាចរកបាន $100,000វាអាចជំនួយដល់ការលក់បានកាន់តែលឿនបាទអឺជួនកាលទៀតយើងទៅឃើញដីក្នុងមហាយើងឃើញដីមហាតាដីមហាតាហ្នឹងតម្លៃវាឧទាហរណ៍ថា $100,000អញ្ចឹងយើងអត់មានលុយ $100,000តែយើងទៅធ្វើច្បាប់មិនឲ្យដីហ្នឹងចេញបានទៅជា10ចម្រៀកទៅឬក៏ពួកឲ្យវាទៅជាដីឡូឬក៏ពួកឲ្យទៅជាដីវិឡាថាឲ្យតែឃើញចំណេញជាងឲ្យតែឃើញថាពួកទៅបាន30,000-40,000 ដុល្លារហើយយើងធ្វើកិច្ចសន្យាមិនធ្វើប្លង់មិនដើម្បីលក់ទៅឲ្យអតិថិជនហើយដើម្បីអតិថិជនខ្ចីលុយពីធនាគារយកលុយពីធនាគារមកធ្វើវិញមកទិញវិញខ្ញុំមិនឆ្លើយប្រាប់បងប្អូននៅពេលហ្នឹងទេតែខ្ញុំគ្រាន់តែដាស់សតិអារម្មណ៍ឲ្យបងប្អូនឆ្ងល់ថាវានៅក្នុងរឿងអចលនទ្រព្យហ្នឹងវាមានរឿងរ៉ាវជាច្រើនដែលយើងត្រូវរៀនកុំឲ្យមើលងាយថាគ្រាន់តែដីធ្លីគ្រាន់តែផ្ទះសំបែងសោះត្រូវរៀនដែរកម្មវិធីនេះជាការពិតទៅគួរតែបង្កើតនៅក្នុងសាលារដ្ឋប៉ុន្តែមិនសាលារដ្ឋមិនទាន់ឃើញបង្កើតកម្មវិធីអចលនទ្រព្យនៅឡើយទេពីព្រោះថាយើងទាំងអស់គ្នាសុទ្ធតែនៅលើដីសុទ្ធតែត្រូវការទីកន្លែងរស់នៅសុទ្ធតែត្រូវការទីកន្លែងធ្វើកសិកម្មសុទ្ធតែត្រូវការកន្លែងលេង
សុទ្ធតែត្រូវការកន្លែងរកស៊ីសុទ្ធតែត្រូវការកន្លែងធ្វើឃ្លាំងធ្វើរោងចក្រនិងធ្វើទីចំណូលជាច្រើនបើសិនយើងខ្វះការយល់ដឹងវិញប្រកាសជាខកខានចាក់ជាមិនខានក្នុងការទីយកប្រយោជន៍ពីវាបងប្អូនខ្លះថាលោកគ្រូមិនប្រាប់មកថានិយាយឲ្យឆ្ងល់សិននិយាយឲ្យចង់សិនប្រាប់មកមេរៀនមិនយើងរៀនមួយថ្ងៃទេគឺវាមានច្រើនបន្តិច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 ប្រយ័ត្នរៀនមេរៀនទី1ទី2ទី3ដូចនៅតិចយល់ដល់ដាក់មេរៀនមកជុំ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 នៅក្រណ្ដាននិយាយរឿងច្បាប់ហ៎ក្រណ្ដាននិយាយរឿងច្បាប់ក៏តែរឿងច្បាប់មួយគឺអត់តន់និយាយនៅពេលហ្នឹងទេគឺនិយាយនៅចុងក្រោយបានយើងយល់អំពីរឿងច្បាប់បាទបើសិនជាយើងមិនបានយល់អំពីរឿងច្បាប់ប្រយ័ត្នមានបញ្ហាជាប់ទោសតិចបាត់ខ្យល់តិចបាត់តែដីអត់មានកម្មសិទ្ធិត្រឹមត្រូវនេះឧទាហរណ៍មួយតូចទេបាទដូច្នេះហើយឥឡូវនេះបងប្អូនដៅថាចេះដៅថាតើខ្លួនឯងនឹងចង់ចូលមួយណាអីបងប្អូនអាឡេសូមើតាណាចង់ធ្វើជាអ្នកកុជេដីធ្លីផ្ទះសំបីឬអាចលអ្នកទ្របចង់ធ្វើជាភ្នាក់ងារអាចលអ្នកទ្របចង់ធ្វើជាក្រុមហ៊ុនអាចលអ្នកទ្របជាក្រុមហ៊ុនវិតម្លៃជាក្រុមហ៊ុនផ្ដល់សេវាកម្មជាក្រុមហ៊ុនគ្រប់គ្រងជាក្រុមហ៊ុនអភិវឌ្ឍចង់ធ្វើជាម្ចាស់អាចលអ្នកទ្របអត់ចង់ធ្វើអ្នកកុជេភ្នាក់ងារឬក្រុមហ៊ុនទេប៉ុន្តែចង់ធ្វើជាម្ចាស់ចលនាទ្រព្យដែលអាចទិញលក់បានយកលុយទៅទិញឬក៏គៀងកងដៃគូមកទិញធម្មតាគ្រាន់តែអត់មានក្រុមហ៊ុនតែការទិញទាំងអស់ស្អីស្អីទាំងអស់ធ្វើតាមនីតិវិធីច្បាប់និងមានការបង្គន់អីត្រឹមត្រូវចង់មួយណាបាទអញ្ចឹងសូមដាក់ជាចងល់នៅក្នុងខួរក្បាលរបស់យើងហើយដាស់កោសិកាដាស់ស្ទិអារម្មណ៍របស់យើងឡើងឲ្យអស់មកដើម្បីយើងជួបគ្នាជាបន្តបន្តទៅមានប្រសិទ្ធភាពដាស់សតិយើងឲ្យភ្ញាក់ទៅយើងមានសតិភាពហើយដើរខ្លួនយើងថាយើងចង់ទៅណាយើងចង់ចូលមួយណាហើយបើបងប្អូនខមមិនបងប្អូនអាចខមមិនមកលេខមួយណា1 2 3ឬក៏1ឬក៏2ឬក៏3ឬក៏4ឬក៏ទាំង4បាទយើងជួបគ្នាប៉ុណ្ណឹងសិនចុះណា